សូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់នៅក្នុងសង្គមបណ្ដាញ Facebook ទាំងអស់គ្នាថ្ងៃនេះផងដែរខ្ញុំក៏មានរឿងផ្ទាល់ខ្លួនដើម្បីចែករំលែកដល់មិត្តរីគ្រប់គ្នាមុនជ្រើសគូសកលសូមឲ្យមិត្តរីទាំងអស់គ្នាគាត់មើលគេឲ្យច្បាស់សិនមើលឲ្យបានយូរបន្តិចសិនកុំឲ្យគាត់ជួបរឿងដូចជាខ្ញុំឬក៏រើសខុសដោយអដឹងខ្លួនដោយអចេតនានិយាយទៅគឺខ្ញុំចង់មកបកស្រាយរឿងខ្ញុំផ្ទាល់ដែលជួបជនឆោបោកមួយដែលគាត់បោកខ្ញុំសាហាវបងប្អូនតាំងពីកើតមកខ្ញុំអត់ដែរទាន់ឃើញគេបោកបែបហ្នឹងឯងអញ្ចឹងអានេះគឺជីវិតខ្ញុំផ្ទាល់ខ្ញុំជួបផ្ទាល់ហ្មងខ្ញុំសូមមកលើកមកបកស្រាយតាំងពីចំណុចដំបូងប្រុសម្នាក់នេះគាត់ឈ្មោះឈឿងហ៊ុននៅក្នុងខេត្តកំពង់ចាមស្រុកព្រៃឈរណាគាត់ឈ្មោះឈឿងហ៊ុនដែលហៅក្រៅថាសាក់តែបើសិនគាត់មករស់ស៊ីនៅអដមមានជ័យគេហៅគឺគេស្គាល់តែឈ្មោះឈឿងសាក់ទេតែបើសិនជានៅស្រុកកំណើតរបស់គាត់គឺគាត់ឈ្មោះឈឿងហ៊ុនប្រុសម្នាក់ហ្នឹងបងប្អូនគឺគាត់ចូលមកខ្សែពួកខ្ញុំអានេះខ្ញុំនិយាយពីគាត់ហ្នឹងគឺជន់ឆោបោកបោកយ៉ាងសាហាវតែម្ដងគឺខ្ញុំអានេះខ្ញុំនិយាយពីខ្ញុំជួបផ្ទាល់គាត់មកខ្សែពួកខ្ញុំមករយៈពេលគាត់យកម្ដាយខ្លែងខ្លាយរបស់គាត់មកគឺខ្ញុំអត់ដឹងថាម្ដាយខ្លែងខ្លាយទេបងប្អូនគឺគាត់យកមកមុខដូចគាត់ណាស់នេះបងប្អូនជួយមើលណានេះអ៊ំស្រីម្នាក់ហ្នឹងគាត់ថាជាម្ដាយរបស់គាត់គាត់យកមកញ៉ាំអីនៅរខាដែងជាមួយខ្ញុំអីហ្នឹងតែខ្ញុំបានថតរូបជាមួយទេពេលហ្នឹងនេះគឺអ៊ំស្រីម្នាក់ដែលគាត់ប្រាប់ថាជាម្ដាយរបស់គាត់នេះអ៊ំស្រីម្នាក់ហ្នឹងណាអ៊ំស្រីម្នាក់ហ្នឹងគាត់មកនិយាយរបៀបថាសួរនាំស្ដីទៅដល់យើងរបៀបថានិយាយសម្រាប់សម្ដៅមួយយើងថាកូនគាត់អត់មានអ្នកណាមែនកូនគាត់ពោះម៉ាយប្រុសម្នាក់ហ្នឹងគឺគាត់ប្រាប់ខ្ញុំថាគាត់ពោះម៉ាយកូនមួយព្រោះអីខ្ញុំស្រុកសុខគាត់ថាមនុស្សអាយុប៉ុណ្ណឹងហើយមិនអាចនៅកន្លោះឬនៅទន្លេបានទេបើមិនមានប្រពន្ធក៏ពោះម៉ាយដែរគាត់ប្រាប់ខ្ញុំថាគាត់ពោះម៉ាយកូនមួយមានកូនអាយុ10ឆ្នាំកោ11 12ឆ្នាំហ្នឹងឯងចា៎ហើយគាត់និយាយទៅគាត់បោកខ្ញុំសាហាវណាស់គាត់មកចូលមកក្នុងជីវិតខ្ញុំគាត់ធ្វើល្អល្អដល់ថ្នាក់រូបរាងគាត់អញ្ចឹងខ្ញុំអាចទៅស្រឡាញ់គាត់បានដែលខ្ញុំអត់ដែរគិតថាស្រឡាញ់សោះគឺគាត់សឹងតែពាក់ស្បែកជើងឲ្យខ្ញុំខ្ញុំចុះពីលើក៏ចុះគាត់ដើរយួរស្បែកជើងឲ្យខ្ញុំគាត់និយាយទៅគាត់កបោកគាត់ដើរការណាខ្ញុំគាត់និយាយទៅគាត់បកាយយូរចិត្តមែនតើមេឃភ្លៀងគាត់ដើរអាវគាត់ដើរទូលឲ្យខ្ញុំមុនខ្ញុំចូលឡានគឺគាត់បើកម៉ាស៊ីនត្រជាក់ឲ្យត្រជាក់ខ្លាចខ្ញុំក្តៅនិយាយទៅគឺញោមអត់គឺគាត់បកាយយល់ចិត្តណាស់បកាយយល់ចិត្តតែម្ដងខ្ញុំអត់ដឹងថាគេជួបបែបណានេះខ្ញុំនិយាយពីខ្ញុំជួបផ្ទាល់គឺគាត់បកាយយល់ចិត្តណាគាត់លួងលោមបានគ្រប់ពេលគឺគាត់និយាយថាបងស្នាញ់អូនបងចង់ការមួយអូនបងអត់ដែរថាចូលមកជីវិតអូនគាត់ថាលេងសើចទេឬមកបំផ្លាញខ្ញុំទេអ្វីដែលខ្ញុំចាញ់បំផុតគឺពាក្យសម្បត់របស់គាត់គាត់ស្បត់នៅលើភ្នំបាក់ថាបើសិនជាបងបោកប្រាស់អូនឬធ្វើឲ្យអូនអាប់អោនខូចកិត្តិយសបងសុំឲ្យបងក្រលំលីនឹងពាក្យសម្ដីប្រុសម្នាក់ឈ្មោះឈឿងសាក់ហ្នឹងបងប្អូនណាប្រុសម្នាក់ហ្នឹងហើយនៅកន្លែងលោកតាថងទឹកដីខេត្តឧដុង្គមានជ័យកន្លែងមួយដែលស័ក្តិសិទ្ធគាត់ហ៊ាននិយាយថាបើសិនជាគាត់ធ្វើបាបខ្ញុំឬធ្វើឲ្យខ្ញុំខូចកិត្តិយសគាត់ហ៊ានដាក់ក្បាលគាត់គាត់ហ៊ាននិយាយទៅគាត់ហ៊ានស្បតមនុស្សខ្ញុំខ្ញុំនិយាយខ្ញុំគ្រប់សម្ដីអញ្ចឹងហើយពាក្យសម្បត្តិដែលខ្ញុំអត់ដែរគាត់ស្បត់ទេគឺគាត់សុខសុខគឺគាត់លើកមកស្បត់ដើម្បីបញ្ជាក់ភាពស្មោះត្រង់របស់គាត់ឲ្យខ្ញុំស្ដាប់តាំងពីស្បត់តាំងពីអំពើល្អតាំងពីយកម្ដាយខ្លែងខ្លាយមកគឺខ្ញុំចាប់បានស្រឡាញ់ស្រឡាញ់គាត់ខ្លាំងណាស់ដល់ពេលហ្នឹងគាត់យកខ្ញុំទៅដល់ផ្ទះ
យកខ្ញុំទៅដល់ផ្ទះដើម្បីបញ្ជាក់ថាគាត់គ្មានអ្នកណាមែននេះនេះគឺផ្ទះរបស់គាត់ណានៅនៅមុខផ្លូវហ្មងគឺមានដាក់វិងមួយនៅមុខផ្ទះហើយនេះគឺខ្ញុំពេលនាំខ្ញុំទៅលេងផ្ទះហ្នឹងគឺនៅលើផ្ទះហ្នឹងគាត់ប្រាប់ថាគាត់បាយគ្នាជាមួយប្រពន្ធគាត់ហើយនេះគឺរូបភាពម្ដាយខ្លែងខ្លែរបស់គាត់នេះណាម្ដាយខ្លែងខ្លែរបស់គាត់ណាគឺថ្ងៃដែលគាត់យកខ្ញុំទៅផ្ទះហ្នឹងដើម្បីហើយខ្ញុំឡើងទៅដល់ផ្ទះខ្ញុំសួរថាបងបងនៅបងនៅទៅគ្រូកាទៀតគាត់ថាអូក៏ទុកឲ្យកូនមើលខ្ញុំក៏អត់មើលដែរខ្ញុំឃើញក្មេងស្រីម្នាក់ឈ្មោះឈឿងមូលីកាដាក់បានសរសើរនៅលើផ្ទះហ្នឹងណាគឺក្មេងស្រីម្នាក់នេះឈ្មោះឈឿងមូលីកាហើយមុខមាត់គឺស្រីនឹងគាត់ខ្ញុំក៏ចម្លើយចិត្តខ្ញុំក៏សួរថាបងកូននឹងមកដោយបងឯងមីអូននឹងហើយតកូលអីដោយបងឯងទៀតគាត់ប្រាប់ខ្ញុំថាមកបងប្អូនគាត់ប្រាប់ខ្ញុំថាក្មួយស្រីបងហ្នឹងអូនអូខេខ្ញុំស្លងគឺខ្ញុំគិតថាគេយកម្ដាយមកហើយគេនាំយើងទៅដល់ផ្ទះហើយហើយទៅដេញវិលិកាទៀតគឺពួកខ្ញុំទៅដេញវិលិកានៅវត្តអូផាជាមួយព្រះសង្ឃម្អងដែលគាត់ល្បីថាគាត់ចេះមើលជំងឺគាត់មើលអីអញ្ចឹងគឺខ្ញុំទៅដេញវិលិកាគឺខ្ញុំត្រូវការខែ1ថ្ងៃ30ចុងខែស្រាប់តែខ្ញុំមកពីផ្ទះគាត់វិញមកពីផ្ទះគាត់វិញបានប្រហែលជាកន្លះខែពេលគាត់នាំខ្ញុំទៅផ្ទះហ្នឹងខ្ញុំមកពីផ្ទះវិញបានកន្លះខែគឺគាត់គឺបាយគ្រឿងគាត់ថាគាត់មានគូដណ្ដឹងម្នាក់នៅសៀមរាបខ្ញុំយំមកពេលហ្នឹងខ្ញុំខូចចិត្តណាស់បងគឺអារម្មណ៍ថាស្រឡាញ់ប្រុសម្នាក់ហ្នឹងខ្លាំងហេតុអីបានគាត់កុហកយើងគាត់មានគូដណ្ដឹងហើយគាត់មកពាក់ព័ន្ធជាមួយយើងទៅអីសួរថាបងឯងកុហកអូនទៅអីហេតុអីអត់ព្រមប្រាប់ត្រង់ត្រង់គាត់និយាយថាបងបាយគ្នាមួយគេហើយស្រីម្នាក់ហ្នឹងគេកັບគេលុយបងកូនហ្នឹងមិនដឹងថាកូនជាមួយពីណាគេទេគឺពាក្យសម្ដីរបស់គាត់ណាគាត់និយាយថាម្នាក់ស្រីហ្នឹងហក់លោតអូខេខ្ញុំគិតថាគេបាយគ្នាហើយខ្ញុំក៏អត់ដេញដោតអីទៀតគាត់ឃើញខ្ញុំយំពេកខ្ញុំក៏និយាយថាឥឡូវដើម្បីឲ្យខ្ញុំស្ងប់ចិត្តបងឯងមានអីបច្ចៈអត់គាត់យកกระดาษលេងលះមកឲ្យខ្ញុំមើលដូចថាខ្ញុំអត់ខ្ញុំសង្ស័យខ្ញុំខ្លាចគាត់មានពាក្យពន់ប្រពន្ធមានអីគឺគាត់យកกระดาษលេងលះមកឲ្យខ្ញុំឲ្យខ្ញុំរត់អេតាស៊ីវលមុនកាដើម្បីបច្ចៈថាគាត់បរិសុទ្ធមែនគាត់ស្អាតស្អំមែនគាត់ស្រឡាញ់ខ្ញុំមែនខ្ញុំជឿគាត់ឆ្លងទៀតបងប្អូនពេលដែលគាត់យកกระดาษនឹងមកឲ្យក្រៅមកគាត់និយាយប្រាប់ខ្ញុំថាអូនបងវល់ទៅបងចង់មានកូនយើងនៅតែ2ខែទៀត2ខែជាងទៀតអីយើងកាហើយដូចថាខ្ញុំក៏និយាយទៅកាន់គាត់ថាបងខ្ញុំអត់ចង់ទងន់មុនកាទេណាមួយខ្ញុំគិតថាពេលកាខ្លាចថតរូបអត់ស្អាតមនុស្សទងន់គាត់ប្រាប់ខ្ញុំថាអត់អីទេអូនមុនតែ1ខែ2ខែមានអីណាបងវល់គាត់ដូចជកងវល់ខ្ញុំគាត់ថាគាត់ចង់មានកូនគឺគាត់ជាមនុស្សអ្នកអញនិយាយបាទឆ្លៀតឱកាសពួកកែបោកប្រាស់តែម្ដងគឺនិយាយទៅគាត់និយាយអញ្ចឹងហើយដោយសារការស្រឡាញ់ផងបងប្អូនបងដឹងថាចិត្តមនុស្សស្រីដូចគ្នាពេលដែលស្រឡាញ់មនុស្សប្រុសគឺស្រឡាញ់កម្រិតណាពេលដែលគេធ្វើដាក់ដូចថ្នាក់យកម្ដាយដេញវិលីនាំយើងទៅដល់ផ្ទះសួរថាយើងព្រមព្រៀងបងចិត្តស្រឡាញ់ខ្ញុំព្រមព្រៀងលក្ខណៈនៅមួយគ្នាមុនកាអូខេណាគឺកន្លងមកខ្ញុំអត់ដាច់ឆ្លងកាត់ប្រុសណាមុនគាត់នឹងគឺគាត់ជាមនុស្សទី1ដែលខ្ញុំឆ្លងកាត់ខ្ញុំអាយុប៉ុណ្្នឹងហើយគឺខ្ញុំអត់ដាច់ទៅផ្លាស់រហូតណានីទេគឺនៅអូស្មាច់គឺគេដឹងឲ្យខ្ញុំក្មេងបែបណាពុកខ្ញុំក៏មានតែអូខេបងឯងបាយគ្នាក៏បាយទៅណាយកกระดาษនឹងមកដល់ពេលយកกระดาษនឹងមកបងប្អូនដឹងអត់กระดาษនឹងខ្ញុំអត់ដឹងថាគាត់បានกระดาษលេងលះនឹងមកពីណាមករត់តាសវលរត់អីមុនកាតែទៅដល់ភូមិឃុំភូមិគាត់ប្រាប់ថាខ្វះกระดาษបច្ចៈភាពពោះម៉ាយមួយទៀតដោយសារกระดาษមកស្លឹកនឹងឲ្យទៅបាយគ្រឿងกระดาษបច្ចៈភាពពោះម៉ាយគឺគាត់និយាយថា
អូនអឺចាំបងទៅយកដល់ពេលគាត់ទៅអញ្ចឹងគាត់ថាគាត់បានយកមកគាត់ទៅទីជើងក្រោយគាត់ថាគាត់បានយកមកទៅទីជើងក្រោយទៀតគាត់ថាគាត់អាចបានយកមកទៀតខ្ញុំក៏សួរតកានគាត់ថាបងកដាស់មកសន្លឹកហ្នឹងអីក៏ពិបាកយកមកម្លេះហេតុអីក៏បងធ្វើឲ្យអូនស្ងប់ចិត្តអត់បានបងនៅតែធ្វើឲ្យអូនគិតសង្ស័យគាត់ក៏ប្រាប់ខ្ញុំថាខ្ញុំមិនដឹងថាគាត់ដឹងស្អីមុនគឺគាត់ឆ្លាតថាបងប្អូនខួរក្បាលគាត់គឺទៅសាររីផ្លិចតែម្ដងគឺគាត់ថាអញ្ចឹងបងសុំកដាស់លេងលះបងហ្នឹងយកទៅទេសិនដើម្បីបញ្ជាក់ថាយកតែបច្ចេកកដាស់បច្ចេកពីពោះម៉ែអូខេខ្ញុំក៏ទៅយកពីសាលាឃុំពីអ៊ំដែលជាស្មៀនហ្នឹងយកកដាស់ហ្នឹងមកឲ្យគាត់វិញហាក់តញ្ញានបានដែលគាត់យកតែរត់ហ្នឹងគាត់និយាយថាបងសូមអតញ្ញានបានផងព្រោះបងចង់ទិញលេខថ្មីបងប្អូនគាត់មិនគាត់ឆ្លាតណាគាត់និយាយអញ្ចឹងហើយដល់ពេលទៅដល់ផ្ទះថ្ងៃទី14គាត់ឲ្យខ្ញុំទៅលេងនៅថៃខ្ញុំទៅលេងនៅថៃគឺខែ12ថ្ងៃទី14ខ្ញុំទៅលេងនៅថៃថ្ងៃឡើងគាត់ទេប្រាប់ខ្ញុំថាអូននិយាយទៅថ្ងៃ13ខ្ញុំចូលទៅថៃហើយតែថ្ងៃ14ខ្ញុំត្រូវឡើងទៅបាងកកផ្ទះបងធัวបងរបស់បងស្រីខ្ញុំហ្នឹងត្រូវជួបបងប្អូនគ្នាគាត់និយាយថាអូនកដាស់ហ្នឹងយកអត់បានទេម៉ាក់បងគាត់ឲ្យរត់ទៅស្ពលមុនការទេគាត់ឥឡូវគាត់កំពុងចូល ICU គាត់កាំងបេះដូងកាំងអីនេះគឺគាត់និយាយអញ្ចឹងដោយសារភាពអត់អស់ចិត្តគឺថ្ងៃ14ហ្នឹងគឺបងស្រីខ្ញុំចុចទៅលេខដែលធ្លាប់វេលុយមកឲ្យអីវ៉ាន់នៅឧត្តមមានជ័យហ្នឹងចុចលេខវិញដែលថាផ្ទះគាត់ក៏ថាផ្ទះគាត់ដាក់វិញបងអូនស្រីគាត់ទេទៅពុបគាត់និយាយថាអឺខ្ញុំប្រពន្ធហើយមានការអីនិយាយហើយណាគេមិននិយាយមកស៊ីជំរើមកគឺពេលហ្នឹងខ្ញុំអត់ជឿទេខ្ញុំគិតថាគាត់មានប្រពន្ធទេគឺគាត់ហ្នឹងលក្ខណៈថាកុហកខ្ញុំឯងមកពីម៉ែអត់ដល់ការបានដល់ថ្នាក់ចាំមកកុហកខ្ញុំដល់ថ្នាក់ហ្នឹងខ្ញុំអត់ជឿទេបងប្អូនតែបងស្រីម្នាក់ហ្នឹងគាត់អះអាងថាគាត់ប្រពន្ធគាត់កូន3នាក់គាត់មិនមែនមានកូនតែម្នាក់ទេគឺខ្ញុំដឹងភ្លាមបងប្អូនពេលនឹងចែកដំលោតតកោឈឿងមកទៀតខ្ញុំក៏ check ឃើញឈឿងមនីរត់នេះជា account របស់ប្រពន្ធគាត់ណាគឺខ្ញុំ check ឃើញបងប្អូនឈឿងមនីរត់ខ្ញុំ check ឃើញពុកបងប្អូនខ្ញុំនៅលើឡានខ្ញុំអត់ទាន់ដល់ផ្ទះបងស្រីខ្ញុំទេគឺខ្ញុំយំយោរបៀបថាហួសចិត្តថាហេតុអីនៅទៅសុខខ្លួនឯងថាហេតុអីពុបខ្ញុំទៅដល់ផ្ទះបងខ្ញុំរៀបរាប់ប្រាប់បងធម៌របស់បងខ្ញុំនេះខ្ញុំថាបងមកខ្ញុំជួបអញ្ចឹងអីអញ្ចឹងខ្ញុំដឹងខ្លួនម្ដងទៀតខ្ញុំនៅពេកខ្ញុំស្នោគឺនិយាយទៅខ្ញុំស្នោខ្លួនណាដល់ពេលនេះខ្ញុំមិនដឹងទៀតខ្ញុំអត់ទាន់ដឹងថាខ្លួនឯងតងន់ទៀតបងប្អូនពេលដែលគេនិយាយជាមួយបងស្រីខ្ញុំសួរនាំអស់ហើយបងស្រីខ្ញុំក៏រៀបរាប់ប្រាប់ខ្ញុំក៏អត់ទាន់ដឹងថាខ្លួនឯងតងន់ទៀតតែការរកចាញ់ឯងបងប្អូនពេលដែលបែករឿងគឺទៅខ្ញុំដឹងថាថ្ងៃដែលគាត់នាំខ្ញុំទៅផ្ទះនោះគឺគាត់ឲ្យប្រពន្ធគាត់ទៅដើរលេងដើម្បីយកខ្ញុំទៅផ្ទះដើម្បីបញ្ជាក់ថាគាត់ពិតជាតំណែងមែនពិតជាស្មោះត្រង់មែនគាត់អត់មានអ្នកណាមែនបើគាត់មានគាត់មិនដែរហ៊ាននាំខ្ញុំទៅផ្ទះទេអានេះគឺពាក្យសម្ដីដែលខ្ញុំយល់មកដែលគាត់ធ្វើអញ្ចឹងខ្ញុំអត់ទាន់ដឹងថាខ្ញុំមានកូនទៀតរហូតដល់ថ្ងៃរហូតដល់សម្ដីប្រពន្ធគាត់ប្រាប់ខ្ញុំថាគាត់មានកូន3នាក់ណាអូនបងមិនមែនមានកូនតែម្នាក់ទេគាត់មានកូន3នាក់ទៅហ្នឹងគឺក្នុងថ្ងៃដែលខ្ញុំទៅហ្នឹងណាគឺតែថ្ងៃមួយដែលខ្ញុំដឹងឲ្យប្រពន្ធគាត់ប្រាប់ខ្ញុំឲ្យថាគាត់មានប្រពន្ធមានកូនហើយគាត់មិនមែននេះទេគាត់ដើរធ្វើតែអញ្ចឹងឯងប្តីរបស់គាត់ហ្នឹងគឺដើរបោកស្រីតែអញ្ចឹងឯងហើយខ្ញុំក៏អាហ្នឹងគឺពាក្យសម្ដីរបស់ប្រពន្ធគាត់គឺខ្ញុំមាននៅក្នុងឆាតនៅក្នុង inbox សម្លេងប្រពន្ធគាត់ខ្ញុំឆាតមករៀបរាប់ប្រាប់ខ្ញុំនិយាយជាមួយខ្ញុំស្រីប្តីគាត់ម្នាក់ណាម្នាក់ណាអ្នកនេះយកកូនចេញអ្នកនោះយកកូនចេញតែចាំឃ្លីបចាំមើលទៅក្នុងឃ្លីបក្រោយខ្ញុំនឹង
ថតជាសំឡេងឆាតរបស់ប្រពន្ធគាត់តែខ្ញុំប្រហែលជាអត់ចង់បញ្ចេញមុខស្រីបងប្តីគាត់កន្លងមកដើម្បីកិត្តិយសរបស់គេកិត្តិយសរបស់ពួកបងបងខាងនោះដែលគាត់ធ្លាប់ឆ្លងកាត់មកអញ្ចឹងហើយមិនដឹងថាមុនខ្ញុំប្រុសម្នាក់នេះទៅបោកប្រាស់អ្នកណាខ្លះទៅធ្វើអាក្រក់អញ្ចឹងដាក់អ្នកណាខ្លះតែគាត់សាហាវបងប្អូនប្រពន្ធរបស់គាត់គឺគាត់ណែនាំឲ្យខ្ញុំយកកូនចេញគាត់ថាមិនបាច់ទុកទេពេលដែលខ្ញុំដឹងមុននឹងខ្ញុំដឹងថាខ្ញុំមានកូនណាបងប្អូនគឺខ្ញុំបានថាទេវតាអើយបើសិនជាខ្ញុំជ្រុលមកជួបរឿងអញ្ចឹងហើយកុំឲ្យខ្ញុំមានកូនព្រោះមនុស្សដូចខ្ញុំគឺខ្ញុំតាំងចិត្តតាំងពីដើមទោះបីជាខ្ញុំភ្លៀងភ្លាត់ឬមិនភ្លៀងភ្លាត់គឺខ្ញុំតែងតែគិតថាខ្ញុំអត់សម្រាប់ក្មេងខ្ញុំធ្វើតែរួចចៃដន្យអីគឺខ្ញុំតងន់គឺពេលហ្នឹងខ្ញុំចាប់ដើមតងន់មួយខែតែខ្ញុំប៉ណ្ណិតតែឃើញខ្ញុំមកដល់ផ្ទះវិញខ្ញុំយំបោកខ្លួនខ្ញុំរោលេបថ្នាំសម្រាប់ខ្លួនតែដោយសារក្រោយមកខ្ញុំមានអារម្មណ៍ថាខ្ញុំចាញ់ខ្លាំងខ្ញុំយំរហូតមានអារម្មណ៍ថាខ្ញុំចាញ់ខ្ញុំបណិតមើលខ្ញុំឃើញខ្ញុំមានកូនខ្ញុំចាប់ផ្ដើមលេងចង់សម្រាប់ខ្លួនបងគឺឈឺចាប់មនុស្សស្រីគ្រប់រូបគឺប្រកាសជាឈឺចាប់ពេលទៅជួបរឿងអញ្ចឹងលើកទី1ក្នុងជីវិតអត់ដែលតែប្រទេសម្ដាស់មួយណាជួបមនុស្សប្រុសបោកប្រាស់ហើយត្រូវមានកូននិយាយទៅគឺឈឺចាប់ខ្លាំងរហូតដល់ប្រពន្ធគាត់ឆាតមកខ្ញុំអូនមិនបាច់ទុកទេតន់ខ្លួននៅក្មេងយកចេញទៅនឹងពាក្យសម្ដីរបស់ប្រពន្ធគាត់ខ្ញុំមានសម្លេងក្នុងឆាទាំងអស់គឺខ្ញុំមានទាំងអស់ខ្ញុំអត់ចេះតែមួយបកាទេនេះគឺរូបថតប្រពន្ធរបស់គាត់នេះគឺរូបថតប្រពន្ធរបស់គាត់បើសិនជាចង់ឆែកមើលគឺនៅក្នុងឈៀងមនីរតតែបងស្រីហ្នឹងក៏ឈ្មោះថាគេហៅគាត់ខាងក្រៅថាចេះស្រីឈ្មោះប៉ាត់គាត់គឺខ្ញុំអត់ដឹងឈ្មោះអីទេព្រោះខ្ញុំក៏អត់សូវស្គាល់ដែរដឹងតែថាជាប្រពន្ធដើមរបស់ប្រុសម្នាក់ហ្នឹងគាត់មានទាំងប្រពន្ធគាត់មានទាំងគូតដឹងបើនិយាយទៅគាត់ហ្នឹងមិនដឹងថាគាត់ដើរសាយអញ្ចឹងកន្លងមកបាយទេថាប្តីគាត់លួចតកានោះហើយប្រពន្ធគាត់ធ្លាប់និយាយថាប្តីគាត់មិនត្រឹមតែមានគូតដឹងទេធ្លាប់លួចតកាជាមួយស្រីម្នាក់នៅសៀមរាបតែខ្ញុំសូមអត់តន់បញ្ចេញឈ្មោះទេព្រោះអីខ្ញុំអត់ចង់យកគេឈ្មោះបងបងស្រីទី2ហ្នឹងព្រោះគេដាច់គ្នាហើយតែប្រពន្ធគាត់ផ្ញើរូបទាំងអស់ស្រីប្តីគាត់ដែលគាត់មានរូបថតគឺគាត់ផ្ញើឲ្យខ្ញុំមើលទាំងអស់នេះអ្នកនេះអញ្ចឹងអ្នកនោះអញ្ចឹងអ្នកនេះយកកូនចេញប្តីគាត់នេះរូបដែលមានគឺជាង10នាក់រូបដែលគ្មានគឺរាប់រយនាក់គឺគាត់បរិយាយពីប្តីគាត់ឲ្យខ្ញុំស្ដាប់តែខ្ញុំអត់បានទីមទីអីទេគឺគាត់និយាយឡើងឲ្យខ្ញុំយកកូនចេញខ្ញុំប្រាប់ទៅកាន់បងស្រីថាបងខ្ញុំអត់សម្លាប់ក្មេងទេខ្ញុំមិនដឹងថាខ្ញុំសាងកម្មពីអីខ្ញុំដឹងក្តីមកខ្ញុំធ្វើតបនខ្ញុំសាងខ្លួនឡើងល្អរហូតមកដល់អាយុប៉ុណ្ណេះខ្ញុំមកជួបមនុស្សប្រុសដូចជាប្តីបងមកធ្វើបាបចិត្តខ្ញុំស្ទើរតែឲ្យខ្ញុំស្លាប់ទាំងរស់ហើយរាល់ថ្ងៃនេះខ្ញុំអាម៉ាស់អត់អ្នកណាក៏ដឹងដែរនៅក្នុងអូស្មាតថាយើងពីរនាក់ចិត្តការជាមួយគ្នាចិត្តខាងណាក៏គេដឹងដែរគឺនិយាយទៅខ្ញុំឈឺចិត្តហ่าបងប្អូនគឺគាត់និយាយឡើងគាត់ថាគាត់ណែនាំឲ្យខ្ញុំជួបកូនចេញទៅខ្ញុំអត់ដឹងថាចិត្តគាត់សាងបែបណាទេខ្ញុំយល់ចិត្តប្រពន្ធដើមបងប្អូនគឺខ្ញុំយល់ច្បាស់ណាស់ចិត្តជាប្រពន្ធដើមអ្នកណាក៏ស្រឡាញ់របស់ខ្លួនឯងដែរមិនថាខ្ញុំមិនថាគេបើសិនគេមកដដើមរបស់ខ្ញុំខឹងអត់ខ្ញុំខឹងបងប្អូនអញ្ចឹងសួរថាខ្ញុំដែរតាំងចិត្តទៅយករបស់គាត់ដែរអត់ទេបងប្អូនគឺអ្វីដែលខ្ញុំខុសគឺខ្ញុំខុសតែម្យ៉ាងគាត់ដែលជ្រើសរើសមនុស្សលឿនពេកដែលមើលទុកចិត្តមនុស្សប្រុសម្នាក់នឹងលឿនពេកនឹងហើយជាកំហុសរបស់ខ្ញុំតែប្រពន្ធគាត់និយាយឡើងប្តីខ្ញុំនឹងហែងខុសស្មើគ្នាពេលដែលគាត់មកជួបមកខ្ញុំនៅហាងចិនចិត្តខ្ញុំនេះគាត់និយាយឡើងប្តីខ្ញុំនឹងហែងខុសស្មើគ្នាខ្ញុំសួរទៅកាន់គាត់ថាបងបើសិនជាខ្ញុំដឹងខ្ញុំអាចជិះខុសតែខ្ញុំអត់ដឹងគឺខ្ញុំអត់គិតថា
ខ្ញុំខុសដែរតែខ្ញុំខុសតិចខ្ញុំមិនមែនខុសស្មើប្តីបងឯងខ្ញុំខុសតែ 1% ដែលជឿទុកចិត្តលើប្តីបងឯងអត់បានគិតមុខក្រោយវែងឆ្ងាយលឿនពេកជឿជាក់លឿនពេកអញ្ចឹងខ្ញុំចង់ផ្ដាំទៅស្រីគ្រប់រូបថាកុំឲ្យជឿជាក់លឿនពេកហើយខ្ញុំចង់ប្រាប់ទៅកាន់បងស្រីឈៀងមនីរត account Facebook របស់គាត់ហាជាស្រីដូចគ្នាថាបងនេះគ្រប់ប្តីប្រពន្ធគាត់គ្រួសារគាត់គឺកូន3នាក់នេះហើយខ្ញុំសុំសរសើរកូនគាត់មួយទៀតកូនប្រុសរបស់គាត់ណាតែប្តីគាត់ឲ្យតែមកនិយាយមួយខ្ញុំហ្នឹងសិតតែអាឡូអេម៉ាក់ខ្ញុំនិងប៉ាខ្ញុំបែកគ្នាយូរហើយអីខ្ញុំសរសើរកូនគាត់គឺគាត់ប្រកែបរៀនកូនណាតាំងពី10ជាងឆ្នាំឲ្យដើរបោកប្រាស់គេបាត់ហើយហើយប្រពន្ធប្តីធ្វើអញ្ចឹងហើយយើងជាប្រពន្ធបងចិត្តខ្ញុំចិត្តគេខ្ញុំអត់ដឹងថាគិតបានណាបងឈប់បានឈប់ទៅអារឿងណែនាំគេឲ្យយកកូនចេញនឹងបាបធ្ងន់ណាស់បងឯងមានសួរខ្លួនឯងអត់ថារាល់ថ្ងៃបងឯងយកប្រុសម្នាក់នឹងបងឯងមានក្តីសុខប្រមាណភាគរយខ្ញុំអត់ដែរចង់ពាក់ព័ន្ធទេបងតាំងពីថ្ងៃដែលខ្ញុំបែកគ្រឿងថាមនុស្សប្រុសនឹងមានប្រពន្ធគឺខ្ញុំលំនៅថាខ្ញុំអស់ហើយខ្ញុំអស់លែងមកក្តីស្រឡាញ់របស់ខ្ញុំមានបងមនុស្សធ្លាប់អោបគ្នាមនុស្សធ្លាប់រស់នៅមួយគ្នាបងដឹងស្រាប់ហើយចិត្តមនុស្សស្រីប្តីបងប្រកែកលួងលោមបែបណាគឺបងដឹងស្រាប់ហើយតែខ្ញុំមិនដែរគិតថាចង់ពាក់ព័ន្ធទេតាំងពីបែករឿងមកខ្ញុំអណិតមនុស្សស្រីដូចគ្នាអណិតចិត្តប្រពន្ធដើមដូចគ្នាគឺខ្ញុំយល់ច្បាស់បងខ្ញុំក្មេងមែនតែខ្ញុំមានសតិអាចគិតអ្វីដែលថាខុសអ្វីដែលថាត្រូវបានបងខ្ញុំចេះបែងចែកអញ្ចឹងហើយខ្ញុំយល់ណាស់ថាចិត្តបងមិនដឹងថាបងឈឺចាប់ប៉ុណ្ណាទេដែលទ្រាំទ្រមកបាន17 18ឆ្នាំនេះតែបងអានេះខ្ញុំសូមផ្ដាំទៅបងឈប់ទៅអារឿងណែនាំគេហ្នឹងអត់ខ្ញុំចាំអត់មានរឿងថាទៅណែនាំគេអញ្ចឹងទេបងត្រូវរកដើមហេតុថាអ្នកខុសជាអ្នកណាមិនមែនអ្នកខុសមកពីខាងស្រីទេបើសុកសុកប្តីយើងមិនទៅតាក់ទងគេមិនទៅបោកប្រាស់គេនេះដូចកន្លងមកអ្នកមនុស្សស្រីខ្លះដឹងហើយឮហើយគឺខ្ញុំអត់ដឹងទេអាហ្នឹងគឺយើងអាចចោទគាត់ថាពីរអ្នកគាត់គឺខុសស្មើគ្នាតែសម្រាប់ខ្ញុំខ្ញុំដឹងអត់បងខ្ញុំអត់ដឹងទេគាត់មកបំផ្លាញអនាគតខ្ញុំគ្មានសល់ខ្ញុំធ្វើការសុកសុកនៅថៃសុកសុកគាត់ទៅឲ្យខ្ញុំឈប់ធ្វើការអូនអើយធ្វើការទៅអីទៀតតិចតិចការជាមួយបងហើយខ្មល់អីលុយចាយចាំបងជួយកែហើយយើងរស់ស៊ីគឺគាត់ផ្ដល់ក្តីសង្ឃឹមផ្ដល់ទំនុកចិត្តឲ្យខ្ញុំគ្រប់បែបយ៉ាងប្រុសម្នាក់ហ្នឹងគឺគាត់ប្រកែបងមិនដឹងថាកន្លងមកបើគាត់មិនប្រកែអញ្ចឹងគាត់មិនអាចជាបោកមនុស្សស្រីបានច្រើនដល់ថានេះរហូតដល់ខ្ញុំមានកូនណាបងបងទាំងណែនាំខ្ញុំឲ្យខ្ញុំយកក្មេងចេញតែខ្ញុំអត់ដែរតាំងចិត្តស្លាប់ក្មេងបងខ្ញុំអត់ដែរទៀមទាអីទេបងគឺខ្ញុំចង់ប្រាប់ថាបងវិញថាខ្ញុំសុំត្រឹមតាមករស់ហើយខ្ញុំក៏និយាយមកគាត់អូខេបងឯងមកបោកខ្ញុំប៉ុណ្ណឹងហើយត្រង់ខ្ញុំរងឯងក៏ពិបាកដែរអញ្ចឹងបងឯងអាចជួយខ្ញុំឬមួយបានអត់គ្រាន់តែមកត្រឹមលុយទៅពេទ្យខ្ញុំនិយាយទៅកាន់ប្រុសម្នាក់ហ្នឹងគាត់ក៏សេចេះគាត់និយាយថាអូខេអញ្ចឹងខ្ញុំនិយាយគាត់និយាយមួយបងស្រីខ្ញុំថាអញ្ចឹងខ្ញុំជួយអាយ៉ាទៅមួយខែ400ឬ500ឲ្យគ្នាទៅពេទ្យសម្រាប់លុយ4-500បងវាអាចជាច្រើនសម្រាប់គេតែលុយប៉ុណ្ណឹងវាអត់ច្រើនសម្រាប់ខ្ញុំវាតិចបងទោះបីជាខ្ញុំក្រមែនតែតិចណាស់ខ្ញុំចង់ប្រាប់តិចណាស់លុយ4-500ដុល្លារសម្រាប់ប្តីបងបកគលឲ្យខ្ញុំទៅពេទ្យហ្នឹងថ្ងៃខ្លះគាត់ចង់ឲ្យគាត់ឲ្យខែខ្លះគាត់មិនចង់ឲ្យគាត់មិនឲ្យលុយក្បាលគាត់ខ្ញុំយល់បងលុយក្នុងកុងតានីគេខ្ញុំដកចាយព្រោះខ្ញុំអត់គ្រប់ទេណាថ្លៃផ្ទះទឹកភ្លើងមួយខែចូល200ដុល្លារហើយណាថ្លៃទៅពេទ្យណាថ្លៃញ៉ាំសួរថា400ទៅ500ដុល្លារនឹងចាយគ្រប់អត់មនុស្សស្រីពោះធំទៅរោគពេទ្យល្អល្អមកទៅមណ្ឌលគ្រប់បងខ្ញុំសុំនិយាយចេះអាហ្នឹងគឺរវាងដែលខ្ញុំនិងប្តីគាត់ដែលប្តីគាត់នៅទេមកតំណែងខ្ញុំគឺរឿងលុយប៉ុណ្ណឹងឯងគឺខ្ញុំនិយាយឲ្យបងក៏ដឹងស្រាប់ហើយថាខ្ញុំនិយាយគ្នារឿងហ្នឹងបងដឹងស្រាប់ហើយតើអត់មានតពាក់ព័ន្ធធម្មតាបងមនុស្សប្រុសដូចគាត់ណា
ខ្ញុំអត់ចង់យកខ្លួនទៅជលក់យូរជលក់ទៀតទេបងព្រោះអីខ្ញុំក៏អត់ចង់បានដែរមនុស្សប្រុសម្នាក់ដែលឲ្យស្រី3 4នាក់អូបងខ្ញុំយល់ច្បាស់ខ្ញុំអណិតកូនបើខ្ញុំអត់យកកូនចេញខ្ញុំមិនមែនទុកកូននេះដើម្បីចាប់ប្តីបងអីទេបងត្រូវគិតចំណុចមួយទៀតថាបើសិនខ្ញុំទុកកូនចាប់ប្តីបងបងមើលរូបរាងខ្ញុំអត់ច្បាស់មនុស្សដែលគេចង់ចាប់ប្រុសមានលុយមែនគេមិនឲ្យមានកូនទេគេមិនឲ្យបាក់រូបបាក់ឆោមទេគិតថាវាស្រីមិនខានហើយបងឯងគិតថាមនុស្សស្រីម្នាក់ដែលសម្រាលកូនហើយប៉ុន្មានខែប៉ុន្មានឆ្នាំទៅគាត់បានរូបរាងស្អាតបើគាត់មកវិញបងឯងសាក់គិតមើលហើយបើសិនខ្ញុំគិតថាចាប់ប្តីបងឯងមែនមិនខ្វះទេបងមនុស្សប្រុសមានលុយច្រើនជាងគាត់ណាស់ដោយសារតែខ្ញុំមានកូនដោយសារតែក្តីស្រឡាញ់ដោយសារតែខ្ញុំអណិតក្មេងដោយសារតែចិត្តខ្ញុំគ្មានបាបទៅខ្ញុំប្រឈមមុខនឹងភាពអាម៉ាស់អីខ្លះបងដឹងអត់ផើមអត់ប្តីសុខសុខផើមអត់តន់មានពិធីការផើមជាមួយអ្នកណាផើមជាមួយប្តីគេទៀតខ្ញុំទទួលរងអីខ្លះខ្ញុំប្រឈមមុខបងខ្ញុំងើបឈរគឺខ្ញុំដើម្បីក្មេងដែលគ្នាអត់ដឹងអីហើយមិនមែនជាការភ្លៀងភ្លាត់ទេគឺប្តីបងឯងលុតជង្គង់រកខ្ញុំសុំខ្ញុំមានកូនមុនគេខ្ញុំគិតថានេះខ្ញុំនេះវាល្ងងខ្លួនឯងជឿទុកចិត្តគេស្រឡាញ់គេដល់ថ្នាក់ផ្កាប់មុខគេនិយាយអីក៏ស្លងជឿដែរប៉ុណ្ណឹងហើយខ្ញុំនៅតែខុសទៀតខ្ញុំអត់យល់ទេហើយរហូតដល់កន្លងមកខ្ញុំអត់ដែរផុសឃ្លីបនេះទេគឺខ្ញុំអត់ដែរផុសឃ្លីបនឹងទេខ្ញុំអត់ដែរគិតថាខ្ញុំធ្វើបោកអាក្រាតប្តីរបស់បងអញ្ចឹងទេតែអ្វីដែលខ្ញុំឈឺចាប់បំផុតបងកន្លងមកក៏ទុកខ្ញុំចោលពោពោះម្នាក់ឯងអាម៉ាស់ម្នាក់ឯងឲ្យលុយមិនគ្រប់គ្រាន់ម្នាក់ឯងទៅសម្រាលកូនម្នាក់ឯងមិនដែរមកអើតមកទៅរយៈពេលដល់កូនខ្ញុំមួយខែគឺខ្ញុំនៅតែគិតថាមិនចង់ធ្វើអាក្រក់មិនចង់បោកអាក្រាតអីទេដោយសារនឹកឃើញថាឪពុកនិងកូនអត់ចង់ឲ្យស្អប់គ្នាថ្ងៃណាមួយទោះបីខ្ញុំនឹងគាត់បែកគ្នាក៏ដោយគឺខ្ញុំហៅគាត់ទៅធ្វើកដាស់ផ្ដិតមេដៃឲ្យខ្ញុំជាកដាស់លេងលះដើម្បីកុំឲ្យគាត់និងខ្ញុំនឹងនៅពាក់ព័ន្ធនឹងគ្នាទៀតបងមនុស្សបើគេចង់ចាប់ប្តីបងមែនគេមិនមែនហៅប្តីបងទៅធ្វើកដាស់នឹងទេមិនមែនប្តីបងហៅមិនមែនប្តីបងទេណាបងស្ដាប់ឲ្យច្បាស់គឺខ្ញុំហៅប្តីរបស់បងទៅធ្វើកដាស់នឹងគឺគាត់អត់ចង់ទៅធ្វើទេពីដំបូងឡើយគាត់លេះថ្ងៃនេះថ្ងៃនោះរហូតនិយាយទៅគាត់លេះរហូតដល់ខ្ញុំទៅតាមគាត់ដល់កន្លែងគាត់ដល់កន្លែងគាត់អញ្ចឹងមួយទៅគាត់ព្រមទៅធ្វើឲ្យខ្ញុំហើយខ្ញុំចង់ប្រាប់ទៅកាន់បងទៀតថាខ្ញុំអត់ដែលតាំងចិត្តថាបើកកូកកាយរឿងប្តីប្រពន្ធរបស់បងទេតែខ្ញុំទ្រាំអត់បាននៅថ្ងៃមួយដែលកូនស្រីរបស់ខ្ញុំអាយុទៅតែ1ខែជាងគាត់ចូល ICU បងខ្ញុំនិយាយទៅខ្ញុំចង់ឈួតពេលដែលកូនឈឺពោះចូល ICU បញ្ជូនទៅថៃខ្ញុំមានលុយនៅក្នុងខ្លួនតែ $1,000ទេហើយកូនខ្ញុំដេកមួយយប់ចូល $500នៅក្នុង ICU ហ្នឹងខ្ញុំទេទៅប្តីបងអាឡូបងបងឯងអាចជួយវេលួយឲ្យខ្ញុំបានអត់$2,000ខ្ញុំខ្ចីបងសិនព្រោះកូនចូល ICU កូនធ្ងន់មែនតែនខ្ញុំអត់មានជំរើសដោយសារខ្ញុំគិតថាគាត់ជាឪពុកបងបាទខ្ញុំទេទៅក៏ឡងមកខ្ញុំអត់ដែរគិតអីទេខ្ញុំគិតថាឪពុកនិងកូនទៅបីយើងបែកគ្នាក៏ដោយពេលនេះគឺខ្ញុំទាល់មែនលោកបងខ្ញុំខ្ចីបងសិន $2,000នឹងខ្ញុំអត់យកលុយបងហ្វ្រីហ្វ្រីទេចាំពេលកូនខ្ញុំជាវិធូខ្ញុំទៅធ្វើការរោលុយមកសងបងវិញត្រឹមតែ2ខែខ្ញុំធ្វើការរោលុយសងបងបានហើយ$2,000នឹងព្រោះអីកូនខ្ញុំមិនដឹងថាគាត់ត្រូវគេងប្រហែលយប់ទេដឹងគាត់និយាយថាម៉េចខ្ញុំគ្មានលុយទេអូនឯងអត់លុយហើយយកកូនទៅសិតទៅពេទ្យលំដាប់មិនក៏មិនយកទៅពេទ្យកុមារទៅខ្ញុំប្រាប់តែគាត់វិញថាកូនខ្ញុំធ្ងន់ណាស់ណាបងជិះឡានពីជីដែនទៅពេទ្យដែលខ្ញុំយកទៅនេះគឺអត់ដល់1ម៉ោងទេតែបើខ្ញុំត្រូវជិះទៅដល់ស៊ីមរៀបគឺ3ម៉ោងអញ្ចឹងហើយកូនខ្ញុំគឺមិនអាចរស់ទេបងធ្ងន់មែនទែនគឺខ្ញុំអនុគាត់ខ្ញុំមិនដឹងថា
មកជាបងគឺខ្ញុំអាណិតកូននេះគឺសភាពពេលកូននៅទៅដល់ពេលគឺគាត់ស្លេកល្ងាំងអញ្ចឹងតែម្ដងបងប្អូនណាគាត់កូនខ្ញុំនេះអាយុ1ខែជាងគឺគាត់ស្លេកងាំងអញ្ចឹងបងដោយសារខ្ញុំទេរគាត់ខ្ញុំអស់ជំរឹះមែនខ្ញុំអត់ដឹងថាតើរੂអ្នកណាបងប្អូនខ្ញុំក៏កំពុងតែមានបញ្ហាទៀតខ្ញុំទេទៅគាត់សុំខ្ចីលុយគាត់ $2,000 ដុល្លារដើម្បីយកមកមើលកូនខ្ញុំមិនបានលេខដៃសុំគាត់ free ទេពេលដែលខ្ញុំទៅធ្វើការគឺខ្ញុំសងគាត់តែគាត់ប្រើពាក្យសំដីសាហាវណាគាត់ថាអឺអូខេពីត្បូងគាត់ថាចាំបងវេឲ្យអូខេខ្ញុំខ្ចីណាខ្ញុំអត់ដឹងថាគាត់វេឲ្យប៉ុន្មានគឺគាត់វេឲ្យ300ដុល្លារកូនដេកមកយកចូល500គឺគាត់វេឲ្យ300ដុល្លារគាត់ធ្វើនឹងសោះសាហាវបើសិនជាខ្ញុំដឹងថាអញ្ចឹងខ្ញុំអត់ឲ្យប្អូនប្រុសខ្ញុំយកលុយនឹងមកទេអាអូនតើតែដល់ថៃមានប្រឹកថាអឺបងប៉ារបស់មីអូនវេឲ្យ300ខ្ញុំគ្រាន់តែលើលុយ300ខ្ញុំចង់ធ្លាក់ឆ្លាមក្ដុកលោកព្រះគឺខ្ញុំនិយាយខ្ញុំលោកព្រះអីក៏ខុសខើម្លេះកូនខ្លួនឯងស្លាប់នៅភ្នែកខ្លួនឯងសុខចិត្តឈោមើលបានទាំងតែខ្លួនឯងមានលុយមើលផ្ទះគាត់មានសមត្ថភាពមានលទ្ធភាពគ្រប់បែបយ៉ាងតែគាត់សុខចិត្តឲ្យកូនខ្ញុំស្លាប់នៅមុខគាត់បងប្អូនមើលផ្ទះគាត់គាត់និយាយឡើងគាត់គ្មានទេលុយហើយនេះមើលផ្ទះគាត់មុខរបរគាត់គឺច្រើនណាស់ខ្ញុំអត់និយាយថាគាត់រស់ស្អីខ្លះទេគឺច្រើនណាស់លុយគាត់មិនខ្វះទេតែគាត់ប្រាប់ឡើងគាត់ថាគាត់គ្មានទេ2000ឡើងគាត់គ្មាននេះតរោណាបានរត់ទៅទាំងដែលកូនខ្ញុំនៅពេតខ្ញុំយំទឹកភ្នែកស្រាក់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 មានថាខ្លោចិត្តពេកអើគេម្នាក់ដែរហេតុអីក៏ឈាមខ្មៅម្លេះសត្វដេរឆាននៅស្រឡាញ់កូនចុះគាត់ជាអីបានក៏ចិត្តខ្មៅដាក់កូនម្លេះខ្ញុំទេទៅដោយសារខ្ញុំគិតថាគាត់ជាឪពុករបស់កូនខ្ញុំបានខ្ញុំទេទៅតែខ្ញុំមិនដែរនឹងស្មានថាគាត់អំជាងសត្វដែលរាជានទៀតសោះខូខឹងហ្នឹងបងប្អូនគឺខ្ញុំអត់ចង់បើកកាយខ្ញុំចង់និយាយថាធ្វើអាក្រក់ដាក់ខ្ញុំ100ដងគឺខ្ញុំអត់ដែរអត់ដែរមានកំហឹងអត់ដែរគឺថាមកបកស្រាយទុកខ្ញុំចោលពពោះម្នាក់ឯងធ្វើឲ្យជីវិតខ្ញុំអាប់អោនកិត្តិយសខ្ញុំគ្មានសល់អនាគតខ្ញុំត្រូវចាប់ត្រូវមួយម៉ាយកូនមួយត្រូវយកប្តីគេត្រូវគ្រប់បែបគ្រប់យ៉ាងមកជួបព្រឹងអញ្ចឹងសួរថាចិត្តបងប្អូនវិញវាមិនម៉េចពេលនិយាយដល់រឿងកូនគឺខ្ញុំអួតដើមកូនអនិតកូនណាដែលមានឪពុកអំជាងសត្វដែលរាជានគឺខ្ញុំអាណិតក្មេងស្រីម្នាក់ហ្នឹងអញ្ចឹងហើយបើខ្ញុំចង់ប្រាប់ថាប្រុសម្នាក់ហ្នឹងឈប់បានឈប់ទៅអារឿងហ្នឹងហើយគាត់ធ្លាប់និយាយថាកាលខ្ញុំពោះធំគាត់ថាបើខ្លាំងទៅប្តឹងទៅហើយអូនឯងមានលុយស៊ូក្តីជាមួយបងអត់កន្លងមកគាត់ធ្លាប់និយាយមកខ្ញុំអញ្ចឹងបងដោយសារខ្ញុំក្រខ្ញុំកព្រីខ្ញុំអត់មានលុយណាមានសមត្ថភាពណាឡើយខ្លាំងកាមួយគាត់ទេហើយនេះពាក្យសម្ដីរបស់គាត់ខ្ញុំអត់មានប៉ាមានម៉ាក់ទេគឺខ្ញុំនៅតែជាមួយបងឆោតលងងតិចហើយបើខ្ញុំចាញ់បោកគាត់បើខ្ញុំឆ្លាតបន្តិចខ្ញុំអត់ចាញ់បោកមនុស្សប្រុសដូចជាគាត់ទេនេះគឺសម្ដីរបស់មនុស្សប្រុសមានលុយគឺនេះពាក្យសម្ដីគាត់ភាសាគាត់និយាយតែថាអីមនុស្សបងមិនបាយថាអីនៅបងទៅដីសៀមរៀបតែដល់មានចេះសអខ្មៅគាត់ធ្វើបានទេអត់នឹងហើយគឺដីដល់មានចេះដីសៀមរៀបសអខ្មៅគាត់ធ្វើបានទេខ្ញុំអត់ដឹងទេថាខ្ញុំចេញឃ្លីបនេះហើយប៉ះពាល់គាត់អញ្ចឹងខ្ញុំនឹងគ្រួសារត្រូវមានហានិភ័យអីត្រូវជួបអីគឺខ្ញុំអត់ដឹងទេបងប្អូនបើសិនជាគ្រួសារខ្ញុំឬបងប្អូនខ្ញុំជួបហានិភ័យអីមួយខ្ញុំគ្រាន់តែស្នើទៅដល់បងប្អូនចាំមុខប្រុសម្នាក់នឹងផងចាំមុខគ្រួសារប្រុសម្នាក់នឹងផងដែរមកបោកខ្ញុំនិយាយទៅគឺខ្ញុំចង់ឲ្យចាំមុខហើយនេះគឺភាសារបស់គាត់ខ្ញុំអត់ដឹងថាគាត់ខ្នងគាត់ខ្សែរបស់អស់លោកណាទេបើគាត់និយាយបានថាទឹកដីឧត្តមមានជ័យធៀបរៀបគាត់ឲ្យគាត់សអខ្មៅគឺគាត់ធ្វើបានអញ្ចឹងហើយខ្ញុំអត់ដឹងថាគាត់ខ្សែកម្រិតណាបណ្ដាញកម្រិតណាទេខ្ញុំអត់ដឹងទេអញ្ចឹងហើយបើសិនជាខ្ញុំមានអីមួយក៏សូមឲ្យបងប្អូនចាំមុខម្នាក់ប្រុសនឹងហើយនឹងក្រុមគ្រួសារគាត់ទៅបានហើយ
ព្រោះអីខ្ញុំក្រខ្ញុំអត់ខ្ញុំពិបាកខ្ញុំអត់មានលុយទៅស៊ូងក្តីគាត់គាត់អ្នកមានលុយហើយអ្វីទៅដែលថាយុទ្ធធម៌សម្រាប់អ្នកក្រដូចខ្ញុំគឺអត់មានទេអត់មានលុយអត់មានលទ្ធភាពទៅប្តឹងអត់មានគ្រប់បែបយ៉ាងសួរថាត្រូវឡើងតឡាការអស់លុយអស់លុយខ្ញុំមានលុយណាស់សួរក្តីមកគាត់ហើយសម្រាប់មនុស្សក្រីក្រអត់មានទេយុទ្ធធម៌ខ្ញុំចង់សួរទៅកាន់បងប្អូនវិញយុទ្ធធម៌សម្រាប់មនុស្សស្រីតុនខ្សោយក្រីក្រគ្មានឪពុកគ្មានម្ដាយដែលត្រូវគេមកធ្វើដាក់អញ្ចឹងដែលត្រូវទទួលរងអញ្ចឹងសួរថាឈឺចាប់អត់ចិត្តមនុស្សស្រីដូចគ្នាចិត្តម្ដាយដូចគ្នាដែលឃើញកូនស្លាប់នៅភ្នែកសួរថាធ្វើបានអត់ខ្ញុំសុំតែថាចិត្តគាត់ចិត្តខ្មៅហើយរូបនៅក្នុង Facebook ដែលខ្ញុំផុសគាត់កន្លងមកបងប្អូនមានដឹងថាហេតុអីបើខ្ញុំផុសមិនមែនខ្ញុំចង់ផុសរូបប្រុសម្នាក់នឹងប្រមាណទេពេលនឹងខ្ញុំតងន់គឺខ្ញុំចង់ប្រាប់ថាប្រុសម្នាក់នឹងជាឪពុកក្មេងក្នុងពោះខ្ញុំដើម្បីកុំឲ្យអ្នកណាមកសួរថាអូនកូនអូនឯងកូនមួយណាគេអត់ដែលឃើញតាក់ទងមនុស្សប្រុសស្រាប់សុខសុខពោះធំគឺខ្ញុំធ្វើដើម្បីកូនខ្ញុំកុំឲ្យគេថាមីកូនអត់ទៅឲ្យវាមួយណាខ្ញុំអត់ចង់ឲ្យគេសួរកូននឹងអញ្ចឹងគឺខ្ញុំមិនមែនខ្ញុំផុសនឹងខ្ញុំចង់ឌឺដងអ្នកណាទេឬខ្ញុំចង់តាក់ប្តីគេឬចាប់ប្តីគេនោះទេខ្ញុំប្រាប់ឲ្យដឹងចុះគឺខ្ញុំចង់ប្រាប់ទៅកាន់បងស្រីជាប្រពន្ធគាត់ទៅវិញថាអ្វីដែលខ្ញុំផុសនឹងគឺខ្ញុំចង់ឲ្យគេដឹងណាខ្ញុំអត់ដែលទៅប្រទេសប្រាស់មួយប្រុសណាពីមុនមកទេខ្ញុំបានគាត់គឺខ្ញុំសឹងស្អាតស្អំណាស់ខ្ញុំនៅស៊ីនអាយុខ្ញុំ20ជាងដាររោទៅបងប្អូនមានប្រមាណនេះហើយអញ្ចឹងហើយខ្ញុំក៏អត់ចង់ឲ្យគេសួរថាកូនក្នុងពោះខ្ញុំកូនរបស់អ្នកណាដែរគឺខ្ញុំគ្រាន់តែប្រាប់ថាអ្នកឪពុកវាចាំពេលកាត់ហើយរយៈពេលប្រហែលជា2ខែអីមកលោកគ្រូនឹងចោលអស់ហើយគឺខ្ញុំអត់ទុកទេខ្ញុំទុកឲ្យជាប់ទូសាប់ខ្ញុំទេដោយសារតែខ្ញុំទុកគឺដោយសារតែរយៈពេលដែលខ្ញុំតងន់រហូតដល់កាកូនខ្ញុំចង់ឲ្យរឿងរបៀបថាកុំឲ្យសុកសុកខ្ញុំផុសតងន់ពឹបគេនឹងឆ្ងល់ហើយថាពុកក្មេងនឹងជាពីណាគេគេនឹងសួរដេញដោគេនឹងគិតថាមីនីកូនអត់ទៅគេនឹងចោលខ្លួនខ្ញុំមីនីកូនអត់ដឹងគឺខ្ញុំទុបីជាឲ្យវាចរិតមិនស្មើនឹងសត្វដេរឆានក៏ដោយក៏ខ្ញុំមិនឲ្យវាក៏ខ្ញុំនៅតែឲ្យវាដឹងថានេះឪរបស់វាដែរខ្ញុំមិនចិត្តដាច់ខ្មៅដល់ថ្នាក់គាត់ឈោមើលកូនស្រាប់នៅផ្ទៃទាំងដែលមានលទ្ធភាពទាំងដែលខ្ញុំពិបាកគ្រប់យ៉ាងឯងខ្ញុំសូមទៅសារគាត់អ៊ីចឹងហើយចុងក្រោយខ្ញុំក៏អត់មានអីនិយាយដែរបើសិនជាប្រពន្ធគាត់ឬអីមានអីអត់ពេញចិត្តអីគាត់មកបកស្រាយអីថែមទៀតខ្ញុំក៏នឹងបកស្រាយតទៅទៀតតជាមួយនឹងព្រោះអីខ្ញុំមានផោះខាងច្រើនណាស់ដែលខ្ញុំអត់ទាន់យកមកនិយាយបងប្អូនតឹងពីសំឡេងតឹងពីអ្វីអ្វីគឺខ្ញុំអត់ចង់ប៉ះពាល់អ្នកណាអ្នកណីទេតែបើថាគាត់មកតឃ្លីបខ្ញុំក៏នឹងតជាមួយគាត់ដើម្បីថាឲ្យគេដឹងអស់មកទៅថាជ្រុលជីបើកកោកកាយហើយខ្ញុំក៏សុខចិត្តបើកកោកកាយបន្តទៀតចុះដើម្បីអស់រឿងអស់រ៉ាវឥឡូវនេះគឺខ្ញុំអត់ចង់បើកកោកកាយអីច្រើនទេខ្ញុំសូមនិយាយតែប៉ុណ្្នឹងឯងឥឡូវចុងក្រោយខ្ញុំក៏សូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលគាត់បានមើលវីដេអូនេះហើយក៏សូមជួយសូមពួកគាត់នឹងជួយឡាជួយសៀផងដើម្បីស្គាល់ពីមនុស្សប្រុសហើយបើសិនជាជួបម្នាក់ប្រុសនឹងក៏សូមឲ្យគាត់កិច្ចឲ្យឆ្ងាយម្នាក់ប្រុសនេះគឺក្នុង Facebook ខ្ញុំអត់ទាន់លុបទេរហូតដល់កូនខ្ញុំគ្រប់2ខែទៅខ្ញុំលុបទុកនឹងចេញគឺនៅក្នុង Facebook ខ្ញុំមានណាគាត់ថតជារូបគូគូជាមួយខ្ញុំនិយាយទៅគឺមានអញ្ចឹងបើចង់មើលមុខគាត់ឲ្យច្បាស់គឺចូលតែមើលក្នុង Facebook ខ្ញុំទៅខ្ញុំនឹងលុបរូបគាត់នៅក្នុងថ្ងៃ12ខែ11នេះគឺកូនខ្ញុំគម្រប់2ខែនេះគឺខ្ញុំនឹងលុបចោលហើយ
គឺព្រោះខ្ញុំនិយាយឲ្យថាកូនខ្ញុំកើតបាន2ខែខ្ញុំនឹងលុបរូបប្រុសម្នាក់នឹងចោលអញ្ចឹងបើបងប្អូនចង់ចូលមើលរូបប្រុសម្នាក់នឹងឲ្យច្បាស់គឺក្នុង Facebook ខ្ញុំមានច្រើនណារូបដែលគាត់ដើរលេងមួយខ្ញុំច្រើនមែនទែនអនុសាវរីយ៍ខ្ញុំហើយគាត់ហ្នឹងអញ្ចឹងបានខ្ញុំចង់ក្រោយខ្ញុំមានអីច្រើនទេបងក្រោយពីពាក្យពេចន៍ទៅកាន់បងប្អូនថាសូមអរគុណសម្រាប់ការមើលឃ្លីបមួយនេះហើយក៏ដាស់តឿនថាមនុស្សស្រីគ្រប់គ្នាមុននឹងជឿម្នាក់មនុស្សប្រុសសូមមើលគាត់ឲ្យបានយូរបន្តិចកុំឲ្យជឿជាក់ដូចជាខ្ញុំកុំឲ្យដើរខុសដូចជាខ្ញុំកុំឲ្យជួបរឿងអកុសលដូចជាខ្ញុំព្រោះខ្ញុំនិយាយនេះគ្រាន់តែចង់ចែករំលែកពីរឿងរបស់ខ្ញុំទេខ្ញុំអត់ចង់ទៅពាក់ព័ន្ធថាបុគ្គលណាធ្វើមិនបុគ្គលណាធ្វើមិនហើយកុំឲ្យខ្ញុំកុំឲ្យយល់ច្រឡំថាខ្ញុំនេះមិនមិននិយាយប៉ះពាល់ដល់បុគ្គលនោះគាត់យកនឹងចេញចុះគឺខ្ញុំអត់ប៉ះពាល់ទេគឺខ្ញុំនិយាយចំពោះបុគ្គលម្នាក់នឹងគ្រួសាររបស់ប្រុសម្នាក់នឹងហើយក៏ចំពោះរឿងខ្ញុំតែប៉ុណ្្នឹងឯងខ្ញុំអត់មានអីទេចុងក្រោយមានតែម្រាមដៃ10នឹងឯងសូមឲ្យបងប្អូនក៏ជួយខ្លាចជួយ share វីដេអូនេះដើម្បីឲ្យចែករំលែកតតគ្នាកុំឲ្យជួបរឿងដូចជាខ្ញុំផងហើយឲ្យស្គាល់ប្រុសម្នាក់នឹងឲ្យច្បាស់បើសិនជាយើងជួបគាត់ឲ្យយើងចេះវាងកិច្ចឲ្យផុតពីគាត់ព្រោះមនុស្សគាត់មិនមែនធ្វើដាក់ខ្ញុំជាមនុស្សទី1ទេច្រើនណាស់បងប្អូនតាមតែប្រពន្ធគាត់បកស្រាយគឺច្រើនមែនទែនរាប់មិនអស់ទេអញ្ចឹងហើយបើសិនជាជួបមនុស្សប្រុសម្នាក់នឹងក៏សូមឲ្យពួកបងប្អូនប្រយ័ត្នគឺមុខគាត់គឺដូចខ្ញុំនិយាយអញ្ចឹងគឺចូលក្នុង Facebook ខ្ញុំមើលតែគឺរូបគូជាមួយគ្នាហ្នឹងច្រើនណាស់អញ្ចឹងហើយចុងក្រោយមានតាមរៀបដៃ10លើកជំរាបលាបងប្អូនទាំងអស់គ្នាក្នុងបណ្ដាញ Facebook តែប៉ុណ្្នឹងឯងខ្ញុំអត់មានអីទៀតទេហើយក៏សូមអរគុណសម្រាប់បងប្អូនដែលជួយណាជួយ share ផងចាសូមអរគុណ